ងបើតែថតវីដេអូតោះមិនតែទៅក្នុងទៀតចុះមិនតែណាទៀតមកលើតែថតនោះតោះមិនណាមិនតែបាយបាយថតខាងនេះតិចល្អនេះមិញមកអេបើឈូលើស្មៅនេះមិញអូអុយលើស្មៅស្អាតអូឃើញវារៈបរោះអូលើស្មៅស្អាតគៀនអីចាំមកវិញចាំទៅទៅឈូទៅណាឡើយយើងទៅណាវិញទៅនោះទៅក្រៅហើយណាអត់ទេតោះទៅនេះវិញវិញនេះទៅនោះទៅមើលប្រាសាទចាស់ចាស់អេទៅកន្លែងណាពីព្រឹកដែលយើងឃើញហ៎កន្លែងផ្ទះបុរាណហ៎តាប្រមទៅទៅដើរទៅនោះវិញកុំដើរទៅនោះទៅនោះទៅវិញហ៎អឺមិនដឹងក្រាំងហើយមានអត់ទេដើរធម្មតាទៅយើងតែជីវិញនេះជីវិញវាមើលអីអត់អោះដើរជាងទៅបានតែអាផ្ទះមិញនៅកន្លែងណាអូអានោះហ្នឹងនេះចង់ចូលមើលហោះនេះបានទេមានចង់ចូលបានទេចង់ចូលបានចូលផ្ទះរបស់ស្រីចូលមើលក្នុងហ្នឹងចង់ចូលមើលបានតាចាំចូលមើលផ្ទះបន្តិចសិនបូតានអ
មិញបើទៅខាងនោះបែងបាទឆានអេតោះនិមន្តទៅមុខទៀតនៅតកែវមានច្រើនទេតាសានអីគេនេះកងោដូចបបាក់រស់ហើយឡងគេស្លាញ់តែកតុយវាទេ
Queen.